បាទហ្នឹងហើយសួស្តីអ្នកគ្នាជួបគ្នាម្ដងទៀតហើយជាមួយខ្ញុំពីសុភ័ណ្ឌហ្នឹងហើយហើយខ្ញុំខានចេញវីដេអូជាមួយជារយៈពេល2ឆ្នាំមកនេះបាទអញ្ចឹងឥឡូវខ្ញុំបាន comeback មកវិញហើយជាមួយនឹង game Mobile Legends ម្ដងទៀតហើយខ្ញុំបានលេងជាមួយនឹង Valorant តែម្ដងបាទទេទំតម្លែនៅផាច់ថ្មីនេះបាទហ្នឹងហើយឥឡូវខ្ញុំបាន select ជាមួយនឹង Role EXP ហើយខ្ញុំបាន pick ជាមួយនឹង Julian យកមក counter ខាងមួយនឹងខាង enemy តែម្ដងដើម្បីចង់ដឹងថាហ្គេមទៅមុខទេវាយ៉ាងម៉េចអ្នកគ្នាតាមអ្នកទាំងអស់គ្នាហ្នឹងហើយហើយជាមួយនឹងហ្គេមនេះផងដែរខ្ញុំសូមកាត់កាត់វាបន្តិចហើយហ្នឹងហើយបាទដើម្បីកុំឲ្យវីដេអូវែងពេកខ្លាចអ្នកគ្នាអត់នៅចាំមើលវីដេអូខ្ញុំអីចឹងណាអញ្ចឹងបើអ្នកគ្នាក្នុង TikTok ជួយ Subscribe ជាមួយ YouTube ខ្ញុំផងហើយបើអ្នកគ្នានៅក្នុង YouTube ជួយ follow TikTok ខ្ញុំម្នាក់មួយផងហ្នឹងហើយអរគុណទៅជាមុនសម្រាប់ការតាមដានហើយជាមួយនឹងវីដេអូហ្គេមនេះផងដែរគឺរៀងរឿងលេខលេខតិចហ្នឹងហើយអ្នកគ្នាបាទដោយសារទូរស័ព្ទខ្ញុំវាអត់សូវល្អដែរហ្នឹងហើយយើងប្រើទូរស័ព្ទតាមជីវភាពអញ្ចឹងអ្នកគ្នាធ្វើម៉េចយើងក្រដែរអញ្ចឹងណាបាទឥឡូវយើងកុំឲ្យតប៉ែឡែឡត់យូរយើងចូលសាច់ហ្គេមយើងទាំងអស់គ្នាហើយចូលមកដំបូងមានការ recall ឌឺជាមួយនឹងខាងសេវ៉ាណាគេខ្លាំងមែនតើហើយក៏ដាក់ពី skill ចឹងទៅប្រើជាមួយនឹង spell ក៏ដាច់សិនអាច្រឡំតែគ្នាសេវ៉ាណាគេ Oh my god អញ្ចឹងបន្ទាប់ពីផ្ដាច់សេវ៉ាណាបានខ្ញុំក៏ទិញបានជាមួយនឹងបាយស្បែកជើងមួយបាទហ្នឹងហើយហើយយើងក៏ស៊ីសត្វកាក់នេះបាទបន្តមកទៀតយើងក៏បាន clear minion មក wave ទៀតអីចឹងណាហើយមុនពេលហ្នឹងដែរក៏សេវ៉ាណាបានកើតមកហើយសេវ៉ាណាដាក់ដល់ខ្ញុំក៏ពុនស្មៅអីសិនចឹងណាហើយចាំមើលសេវ៉ាណាគេហើយកន្លែងនេះមានជាការដាក់ emoji ឌឺសេវ៉ាណាគេតែម្ដងបាទមិនជាម្ដងទេពីរដងធ្វើសេវ៉ាណាគេខឹងក្តៅលកជាតែម្ដងបាទហ្នឹងហើយចឹងឥឡូវយើងបន្តសាច់រឿងរបស់យើងទៅទៀតហើយខ្ញុំក៏បានបោះ skill ជាមួយកាន់ចំសេវ៉ាណាចឹងណាហើយកន្លែងនេះគឺថាយើងបានចលើ skill ចលើតេស្តឈាមគ្នាទៅវិញទៅមកចឹងណាអ្នកគ្នាហើយខ្ញុំមានតែការលោឈាមជាខ្លាំងហើយជាមួយនឹងសេវ៉ាណារបស់គេក៏លេងលោឈាមដែរបាទហើយកន្លែងនេះខ្ញុំចង់កាត់ឆៅដែរអ្នកគ្នាចង់ចូលវាយគេដល់ក្នុងក្រែតែម្ដងសេវ៉ាណាគេដឹងមុនយ៉ាងគេដល់យកវាយស្រួលទេអ្នកគ្នាចឹងខ្ញុំក៏បានតេស្តឈាមតែអីគ្នាតិចតួចចឹងណាគ្នាអឺជ្រុលខ្លួនបន្តិចវាយឆៅតែម្ដងហ្នឹងហើយពេលគេឆៅដែរហ្នឹងហើយគ្នាហើយនេះក៏តែជាវត្តវងរបស់ខ្ញុំហ្នឹងហើយគ្នាជួយអឺកាន់តែអធិស្ឋានហ្នឹងហងហើយតែសារនេះជាវត្តវងរបស់ខ្ញុំចឹងខ្ញុំអត់សូវនិយាយបានល្អអត់ខ្ចោះប៉ុន្មានទេហ្នឹងហើយហើយឡូវមានជាការ rotate មើលជាមួយនឹងដើតែម្ដងណាតាមមកដូចចង់ហួពេលហ្មងគ្នាដោយសារគេឆៃជាមួយនឹងដើរបស់យើងអស់បាត់ហើយហ្នឹងចឹងយើងក៏បានបកមក clear lane ធម្មតាហើយក៏បានវាយជាមួយសឿវណ្ណាគេដាច់យ៉ាងមួយចឹងបាច់ភ័យទេប្រូអើយអែនចលាក៏ចូលមិនជាប់ដែរហើយមានជីកែដាក់ emoji ឌឺតែម្ដងតមកស៊ីតរ៉េតនេះគ្នាយើងទុកស្អីទៀតយកមកជាតិមកហើយខ្ញុំក៏បានអង្គុយ farm យក experience ជាមួយនឹងលុយបន្ថែមអីចឹងណាហ្នឹងហើយហើយវីដេអូនេះគឺវីដេអូដំបូងអីចឹងណាហើយបើថាអត់មានអ្នកមើលទេអូដល់គ្នាបាក់ទឹកចិត្តបណ្ដោយនិយាយមែនហើយកន្លែងនេះមានជាការរត់កិច្ចសេវណាគេតែម្ដងហ្នឹងហើយឥឡូវយើងកាត់មកកន្លែងនេះម្ដងបានប៉ះគ្នាជាមួយសេវណាទួចហើយឈូមកណាវណីនេះគេវាយចិត្តងាប់ហើយស៊ីបៃណាខ្លួនឯងពាក់រូមសោះហ្នឹងណាគ្នាហើយកន្លែងនេះចង់បាន straight គេពេកអ្នកគ្នាផ្លេចមួយមីនៀនហើយខ្ញុំក៏បានយកសាច់អាសัตว์ក្តាមនេះមួយហើយបន្ទាប់មកទៅជួយថថគេអញ្ចឹងទៅដល់រថែរុងអ្នកគ្នាវាយបានណាគេមួយទេរត់អស់លីងកន្លែងហ្នឹងយិនចាប់ខុំហងអីហងដល់ពេលចូលទៅវាយកន្លែងនេះបោះស្គីកទេអ្នកគ្នាមានណាតាយស្មើងឥឡូវយើងកាត់មកកន្លែងរស់វិញហ្នឹងហើយហើយកន្លែងនេះគូសិនមកទៀតងាប់ទៀតដល់កអ្នកគ្នាអើយចយជូលៀនខ្ញុំថោបអត់ទេអ្នកគ្នាហ្នឹងហើយណាគេមួយដល់តែនេះល្អសើចងាប់ហើយជូលៀនមកផ្លែនងាប់ពីរដងអ្នកគ្នាហើយកន្លែងនេះដោយសារយើងរលុយរអីបានកាក់កបដែរអញ្ចឹងយើងក៏ចាប់ដើមប្រថេតទៅជួយដាវជួយអីគេអញ្ចឹងអ្នកគ្នាទៅបើក team fight អាកន្លែងដាវនេះហត់ទៅដល់ស៊ីជាមួយ marksman គេបានមួយហ្នឹងហើយហើយចង់ទៅវាយជាមួយម៉ៃគេម៉ៃគេរត់បាត់ចឹងយើងស្រីបើគេមកនេះបើក្រហមគេហ្នឹងយើងទុកដល់កាលហើយគ្នាស្រីតរងមកអាពេលបោះ skill ទៅហ្នឹងអត់បានអត់បានមើលទេណាគ្នាលេងទៅបាននឹងកតគ្នាខ្ញុំឯណាអត់ចូលដែរហើយកន្លែងនេះបោះមកថាបានគ្នាអត់ទៀតថាដល់មានអីសំណាងដែរគ្នាបានអញ្ចឡាមួយដែរមានអីហើយដល់ពេលហើយនេះ មិនជាកែបាក់ជាកែបើសេណាខ្លាំងមែនតើអ្នកគ្នាតែសពពេលឃើញសេណាដើរទៅក្នុងស្មៅស្មាននៅក្នុងស្មៅដើរទៅអត់ឃើញអាលីងទៅឃើញសេណានៅឡើងបើណៃឆ្អុយហើយកន្លែងនេះមានជាកែវាយបានអឺហាណាប៊ីគេបានមួយទៀតហ្នឹងហើយហើយជាប់ចៃហងហងនេះគ្នា stand ដល់ក៏ចូលវាយហងហងហើយនេះស៊ីបានអេចមួយទៀតហើយបន្ទាប់មកជាប់ចៃចឹងហ្នឹងគ្នានេះឥឡូវជាសុរាយកាត់កាត់នោះណាគ្នារួយអើយរួយរួយមាត់ឯគ្នាឈ្ងូតកំពុងកហើយហ្នឹងហើយវីដេអូដំបូងតែប៉ុណ្ណឹងទេហ្នឹងហើយឥឡូវមានទីកែបោះចៃជាប់កតណាកតជាងក៏សាយអត់ដែរហើយកន្លែងនេះក៏បានសេណាច្រឡំសេណាទៀតដែរគ្នាស៊ីវ៉ាណាហ្នឹងហើយស៊ីវ៉ាណាគេបានមកខៀទៀតដែរហ្នឹងហើយហើយក៏បានលួច trade គេចឹងណាហើយឥឡូវយើងកាត់មកកន្លែងនេះវិញមានជាការចង់ចង់ធីបាក់ធីប៉ាយខ្លាំងមែនតើចង់បាយជាមួយសេស៊ីវ៉ាណាហ្នឹងខ្លាំងមែនតើតែក៏ដើរដើរក្បែរក្បែរគេហ្នឹងជាប់ចៃដល់ពេលឲ្យដាក់ skill ទី2ទៅក៏បានស៊ីវ៉ាណាមួយចឹងណាគ្រាន់បានរួចខ្លួនវិញដែរហ្នឹងហើយអ្នកគ្នាហើយបែកកននឹងស្អីដើរដើរជាប់ចៃជាប់អីណាទុំខាំពើហើយហ្នឹងគ្នា sorry ដែរអ្នកគ្នាជ្រុលមកតិចហ្នឹងហើយកន្លែងនេះបានបើក team fight ក្នុងតែគេហើយខ្ញុំមានណាអ្នកគ្នាចាត់អ្នកតកែវចាត់ឆៅដែរចូលហើយទៅមានណា Angela គេមានវាញងាប់ខ្លួនឯងវិញហើយដល់ពេលកន្លែងនេះវាយបានគូសិនគេមួយដាក់3 skill ងាប់អ្នកគ្នាឈឺខ្លាំងមែនតើហើយណាគេចង់មក item ខ្ញុំវិញ OK អ្នកគ្នាហើយមើលតាមវីដេអូហ្នឹងបានហ្នឹងហើយហើយឥឡូវយើងកាត់មកកន្លែងនេះយើងបានរួច trade គេបានមួយហើយជាមួយអ្នកគ្នាកន្លែងហ្នឹងកន្លែងលោសាច់ខ្លាំងមែនតើអ្នកគ្នាណាចូលវាយទៅឯងនឹងបានមួយខៀពីរខៀអីចឹងណាដល់ពេលចូលទៅមានណាគេ flick រត់ហងហងងល់លេងនេះគ្នាចប់បណ្ដោយហើយយើងងាប់ជាលើកទី4ហ្នឹងហើយហើយកន្លែងនេះយើងចូលទៅយើងដាក់ spell វាយលឿនវាយអីចឹងទៅឲ្យថាវាយគូសិនច្រឡំចុចវាយ train នេះគ្នាពេលចឹងឈ្នះបណ្ដោយហើយសាច់ហ្គេមយើងគឺ Victory!